លោកអ្នកនាងកញ្ញាជាទីមេត្រីទំលាយប្រជាប្រយិទ្ធិម្ចាស់ចិត្តលិភី The Voice Cambodia ទាំង២រដូវកាលក្រោយលើកពានជាច្រើនឆ្នាំមកនេះគណៈវិធិប្រឡងចម្រៀងลំដាប់ពិភពលោក The Voice Cambodia បន្តពីបានប្រឡងប្រចាំបាន២រដូវកាលមកមកដល់ពេលនេះគឺឃើញថាកម្មវិធីនេះនៅមិនទាន់ចាប់ដើមធ្វើការប្រកួតប្រជែងស្វែងរកម្ចាស់ពាន នៅរដូវកាលទី3នៃឡាយនេះបងងាកមកមើលម្ចាស់ពៀនទាំងពីររដូវកាលដែលរដូវកាលទី1គឺលោកបុត្រសិហានិងរដូវកាលទី2គឺលោកថៃថៃក្រោយខ្ល้ายជាម្ចាស់ចៃលភីជាចរន្តឆ្នាំមកនេះមហាជុនឃើញថាមានការផ្លាស់ប្ដូរយ៉ាងខ្លាំងទាំងជីវិតឯកជននិងជីវិតលើវិថីសិល្បៈទី1បុត្រសិហានិយាយចំពោះម្ចាស់ ពីនកម្មវិធីប្រឡងជំនៀង The Voice Cambodia រដូវកាលទី1នេះឃើញថាក្រោយពីការដំណៃនេះมันបានប៉ុន្មានផងតារាជំនៀងដែលប្រ ස តចេញពីកម្មវិធីលំដាប់ពិភពលោកមួយនេះក៏បានបាត់បង់ប្រជាប្រិយភាពស្ទើរទាំងអស់ព្រោះទំនឹងរឿងអាស្រូវដល់ច្រើនបានរំលងខ្លួនចិត្តធ្វើឲ្យឫកលោកបាត់បង់មុខពិសិល្បៈមួយស្របកធំ យ៉ាងណាមិញក្រោយពីបាត់មុខជាច្រើនឆ្នាំគេឃើញថាបច្ចុប្បន្នតារាចម្រៀងលោកប៊ុតសិង្ហាក៏បានប្រកាសចាប់ផ្ដើមសរសេរថ្មីលើវិថីសិល្បៈដោយការផលិតចម្រៀងថ្បខ្លួនហើយក៏បានបង្ហោះនៅលើគណនី Facebook Page ព្រមទាំងគណនី YouTube ផ្លូវការដើម្បីប្រមូលប្រជាប្រិយភាពឡើងវិញម្យ៉ាងវិញទៀតថ្មីៗនេះតារាចម្រៀងប្រុសរូបនេះក៏ធ្វើ ក៏បានធ្វើការប្រកាសខ្លួនចង់ធ្វើជាតារាចម្រៀងឯករេតម ਿਰ ុកនិងផលិតបង្កើតបတ်ចម្រៀងដោយខ្លួនឯងដោយទៅនឹងតារាចម្រៀងរៀមច្បងល្បីល្បីខ្មែរប្រមទាំងលោកបានធ្វើការបដិញ្ញាចិត្តថាដើរលើវិថីចម្រៀងនេះសារជាថ្មីដោយឯករេតពឹងលើសមត្ថភាពខ្លួនឯងនិងប្រឹងប្រែងឲ្យអស់ពីលັດតិភាពតែម្ដងទី2លោកថៃថៃ យ៉ាងណាមិញក្រោយពីបានសាងកេរឈ្មោះល្បីល្បាញមួយរយៈម្ចាស់ពីនរដូវការទីពីរនេះមានភាពស្ងប់ស្ងាត់គួរឲ្យកត់សម្គាល់ឯប្រជាប្រិយភាពក៏នៅត្រឹងបើទោះបីជាលោកធ្លាប់លេចមុខថតរឿងភាគនៅក្នុងទូរទស្សន៍ហងមេក្តីម្យ៉ាងវិញទៀតមកដល់ពេលនេះក៏លេចទៅមើលសកម្មភាពរបស់តារាចម្រៀងរូបនេះក៏នៅតែបន្តស្ងប់ស្ងាត់ដ ò ដដែល